លោកស្រី Harry នាំមុខលោក Trump ក្នុងការស្ទង់មតិបោះឆ្នោតអាមេរិកឆ្នាំ2024អនុប្រធានាធិបតីនិងជាបេក្ខភាពប្រធានាធិបតីសហរដ្ឋអាមេរិកលោកស្រី Kamala Harris បានទទួលការគាំទ្រពីប្រជាពលរដ្ឋច្រើនជាងអតីតប្រធានាធិបតីអាមេរិកលោក Donald Trump នៅក្នុងការស្ទង់មតិផ្សេងៗគ្នាដែលធ្វើឡើងបន្ទាប់ពីសន្និបាតជាតិប្រជាធិបតេយ្យតាមការចុះផ្សាយរបស់ទស្សនាវដ្តី Forbes បានឲ្យដឹងថាលោកស្រី Harris បាននាំមុខលោក Trump ដោយ2ពិន្ទុពលគឺ 47% ទល់នឹង 45% នៅក្នុងការស្ទង់មតិចុងក្រោយរបស់ស្ថាប័នព័ត៌មាន Economy ដែលធ្វើឡើងកាលពីថ្ងៃអាទិត្យដល់ថ្ងៃអង្គារប្រភពដដែលបានបន្តថាបើតាមការស្ទង់មតិតាមប្រព័ន្ធអ៊ីនធឺណិតរបស់ស្ថាប័ន Yahoo News នៅថ្ងៃទី22ដល់ថ្ងៃទី26ខែសីហាដែលមានអ្នកបោះឆ្នោតប្រមាណ 1,200 នាក់បានបង្ហាញថាលោកស្រី Harry បានកើនឡើងនូវការគាំទ្រចំនួន 47% ទល់នឹង 46% ជាមួយនឹង 4% មិនទាន់សម្រេចចិត្តនិង 2% មិនបានបោះឆ្នោតដោយឡែកនៅក្នុងការស្ទង់មតិមួយទៀតចាប់ពីថ្ងៃទី23ដល់ថ្ងៃទី25ខែសីហាបានរកឃើញថាលោកស្រី Harry នាំមុខលោក Trump ដោយទទួលបាន 48 ទល់នឹង 44%ការរកឃើញនេះស្រដៀងទៅនឹងការស្ទង់មតិកាលពីថ្ងៃទី16ដល់ថ្ងៃទី18ខែសីហាជាមួយគ្នានោះលោកស្រី Harry នាំមុខលោក Trump ចំនួន 49 ទល់នឹង 45% ក្នុងចំណោមអ្នកបោះឆ្នោតដែលទទួលបាន 51 ទល់នឹង 45% នៅក្នុងការស្ទង់មតិដោយ iSource ABC News និង The Washington Post ដែលបានចេញផ្សាយកាលពីថ្ងៃទី18ខែសីហានៅក្នុងការស្ទង់មតិរបស់ស្ថាប័ន CBS និង YouGo ដែលបានចេញផ្សាយនៅថ្ងៃទី18ខែសីហាផងដែរបានឲ្យដឹងថាលោកស្រី Harry មានចំណុច3លើលោក Trump ក្នុងចំណោមអ្នកបោះឆ្នោតដែលទទួលបាន 51% ទល់នឹង 48% លោកស្រី Harry បាននាំមុខ 50% ទល់នឹង 46% នៅក្នុងការស្ទង់មតិរបស់មហាវិទ្យាល័យ Emerson ដែលមានអ្នកបោះឆ្នោត 1,000 នាក់ដែលបានចេញផ្សាយនៅថ្ងៃទី15ខែសីហាការស្ទង់មតិនេះធ្វើឡើងបន្ទាប់ពីលោកស្រី Harry បានចូលរួមការប្រកួតប្រជែងកាលពីខែមុននិងទទួលបានការគាំទ្រពីប្រធានាធិបតីសហរដ្ឋអាមេរិកលោក Joe Biden